នេះរបៀបដាំពីងប៉ោះនៅក្នុងកង់ឡានបងប្អូនអញ្ចឹងនេះវីដេអូឃ្លីបនេះសូមបង្ហាញពីវិធីសាស្ត្រនៃការដាំពីងប៉ោះធម្មជាតិគ្មានជាតិគីមីនៅក្នុងកង់ឡានអញ្ចឹងកង់ឡានមួយប្រភេទដែលគេផ្លាស់ហើយគេយកទៅបោះចោលអញ្ចឹងយើងអាចយកមកកែច្នៃវាដាំជាបន្លែបានបងប្អូនអ្នកដូចក្នុងវីដេអូឃ្លីបនេះអញ្ចឹងសូមបង្ហាញពីនៃការដាំ ដាំពីងប៉ោះនៅក្នុងកង់ឡានកង់ឡានកៅស៊ូកង់ឡានកៅស៊ូហ្នឹងណានេះសូមទស្សនាដូចតទៅសូមជួយទស្សនាមើលហ្នឹងល្អណាស់កង់ឡានណាកង់ឡានចឹងគេអាចយកមកច្នៃដាំធ្វើជាសួនបន្លែបានចឹងសូមបងប្អូនមើលពីតទៅនេះល្អមែនតែនមែនស្លឹក ល្អខ្លាំងចេញផ្កាបងប្អូនណាចេញផ្កាឡើងច្រើនមែនតើចេញផ្កាឡើងច្រើនហ្នឹងនេះផ្កាចាប់ដើមផ្កាចាប់ដើមផ្កាហើយអញ្ចឹងសូមបងប្អូនទស្សនាហើយនឹងរៀនតាមនេះជាបន្លែធម្មជាតិយើងដាំជាលក្ខណៈគ្រួសារនៅតាមផ្ទះអីក៏បានដែរហ្នឹងហើយងាយងាយដាំរបៀបនេះគឺងាយងាយទេបងប្អូន ហើយដីនៃការដាំយើងអាចដាក់ដីលាជាមួយល្បាយជីធម្មជាតិហើយនេះយើងដាក់ចំបើងលាជាមួយដីឬក៏អាចគោដាក់លាគ្នាទៅស្រោចទឹកហើយដាំទៅគឺវាល្អបែបហ្នឹងហ្នឹងគឺដាក់នៅចំកណ្ដាលកង់ឡានហ្នឹងតែម្ដងចំកណ្ដាលកង់ឡានទៅអញ្ចឹងយើងអាចដាំបានណាបងប្អូនហ្នឹងហើយ យើងធ្វើរបៀបនេះគឺកាត់បន្ថយក្នុងការទិញបន្លែនៅទីផ្សារបានមួយកម្រិតធំហើយយើងដាំជាលក្ខណៈគ្រួសារហើយបន្លែគ្មានជាតិគីមីទៀតបងប្អូនហ្នឹងហើយវិធីសាស្ត្រនៃការដាំពីងប៉ោះនៅក្នុងកង់ឡានហ្នឹងសូមបង្ហាញហើយកង់ឡានហ្នឹងយើងអត់ហត់ជាទេបងប្អូនអត់ហត់ជាទេយើងដាំទាំងមូលតែម្ដងនឹងយើងដាក់ដីទៅលាដីហើយលាជីចាក់ដាំកូន បន្លែនៅចំកណ្ដាលតែម្ដងហ្នឹងហើយហ្នឹងយ៉ាងទៅមើលទៅទស្សនាឯកាដើមបន្លែដើមពីងប៉ោះនៅក្នុងកង់ឡាន đam lo thôm thoát lươn mơ mà bồn mơ nè toàn phá ca đấy à toàn phá lai đấy về tránh phá ca nè phân lộ phá ca phân lộ phá ca phân lộ phá ca hai chẳng hai chìa mà tết tiết nâng cắt đập bồn bờ thang ngày tiết thì ai nâng cắt đập hai bồn bồn ai nâng cắt đập ចានេះក្រាន់តែត្រៀមនឹងវាក្រាន់ចេញផ្កានៅឡើយនៅផ្កាច្រើនណាបងប្អូនផ្កាចេញផ្កាច្រើនមែនតើផ្កាសឹងនឹងគ្រប់មេឃនេះដោយសារតែជីធម្មជាតិចំបើងទាំងអស់ហ្នឹងអញ្ចឹងដាំរបៀបនេះគឺនាំមកនៅសុខភាពល្អមែនតើដោយសារតែគ្មានជាតិគីមីដោយសារតែ វាអត់មានជាតិគីមីហើយវាជួយដល់សរីរាងរបស់យើងបានល្អផងដែរហ្នឹងណាចេញផ្កាចេញផ្កាហើយផ្កាធំធំផ្កាធំធំមែនតើហ្នឹងឆ្លាក់ដើមអូធំធំមែនតើនេះហើយថ្ងៃអញ្ចឹងល្អ សូមបងប្អូនកុំភ្លេចណាបានឃើញវីដេអូនេះសូមជួយដាំរបៀបនេះគឺជាងកាត់បន្ថយជាតិគីមីទាំងអស់គ្នាផងដែរបន្លែធម្មជាតិគ្មានជាតិគីមីពិតៗណាបងប្អូនសូមជាកសិករបានឃើញវីដេអូឃ្លីបនេះសូម
được bom ôn tay này dùng đâm lại thăm một chiếc bếp lực đặc rút xa bạn khuyên video nước tổ sản hay sớm trở lại nước xa bạn chẳng chẳng subscribe bạn mình lại mùi cực cực nếu sống ở con sống chung được liền.